Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃអាទិត្យទី21ខែកក្កដាឆ្នាំ2024នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានបទសម្ភាសន៍នៅក្នុងកម្មវិធីជនភៀសខ្លួនខ្មែរអំពីអ្នកដឹកនាំសហគមន៍ខ្មែរទាមទារឲ្យបញ្ឈប់ការបញ្ជូនជនភៀសខ្លួនចេញពីអាមេរិកសេចក្តីរាយការណ៍អំពីមន្ត្រីនៅក្រុងបូលទីម័រប្តឹងរារាំងការប្រូចផ្ដាំផ្ដល់ប្រាក់រង្វាន់$1,000ដល់ឪពុកម្ដាយដែលទើបតែមានកូនហើយនឹងសេចក្តីរាយការណ៍អំពីសហភាពអាមេរិកទាមទារឲ្យមានការពន្យល់ពីកងការពារសន្តិសុខប្រធានាធិបតីអំពីការបាញ់លោកត្រាំអរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washington ឆ្នាំ2024នេះគឺមានរយៈពេល45ឆ្នាំដែលពលរដ្ឋកម្ពុជាបានភៀសខ្លួនចោលមាតុភូមិដោយចំនួនយ៉ាងច្រើនទៅរស់នៅតាមប្រទេសនានាបន្ទាប់ពីការដួលរលំនៃរបបខ្មែរក្រហមនៅឆ្នាំ1979មានពលរដ្ឋខ្មែរជាច្រើនបានមករស់នៅសហរដ្ឋអាមេរិកផងដែរដើម្បីអបអរទិវាជនភៀសខ្លួនពិភពលោកឆ្នាំនេះវិទ្យុសម្លេងសហរដ្ឋអាមេរិកនិងសម្ភារអតីតជនភៀសខ្លួនដែលកំពុងរស់នៅសហរដ្ឋអាមេរិកនៅក្នុងកម្មវិធីជនភៀសខ្លួនខ្មែរនៅពេលនេះលោកចាប់ចត្រានៃ VOA បានសម្ភារអ្នកស្រីឆំឆាយាប្រធានអង្គការបណ្ដាញសេរីភាពអាស៊ីអាគ្នេយ៍អំពីកិច្ចការងារសហគមន៍របស់អ្នកស្រីក្នុងការស្នើឲ្យសហរដ្ឋអាមេរិកបង្កើតច្បាប់ដើម្បីបញ្ឈប់ការបញ្ជូនជនភៀសខ្លួនអាស៊ីអាគ្នេយ៍ពីអាមេរិកទៅប្រទេសកំណើតវិញសូមលោកអ្នកនាងស្ដាប់បទសម្ភារនេះដូចតទៅសូមជម្រាបសួរប្រិមិត្ត VOA ទាំងអស់គ្នាបាទនៅពេលនេះខ្ញុំបាទចាប់ចត្រាកំពុងតែស្ថិតនៅក្នុងមហោស្រពតន្ត្រីនិងវប្បធម៌សបាយឌីនៅក្នុងទីក្រុង Chino Road California ធ្វើបតែមហោស្រពនេះគឺផ្ដោតសំខាន់លើការកំសាន្តដូចជាតន្ត្រីនិងវប្បធម៌ក៏ដោយប៉ុន្តែក៏មានកិច្ចការសង្គមផងដែរក្នុងនោះគឺបានអនុញ្ញាតឲ្យបណ្ដាអង្គការក្រៅរដ្ឋាភិបាលមកផ្សព្វផ្សាយនៅគោលដៅគោលនយោបាយក៏ដូចជាគោលបំណងរបស់ក្រុមអង្គការនីមួយៗតែពេលនេះខ្ញុំបាទកំពុងតែឈរជាមួយនឹងអ្នកស្រីឆោមឆាយាអ្នកស្រីគឺជាប្រធានអង្គការ Southeast Asia Freedom Network ដែលជាភាសាខ្មែរបកប្រែថាអង្គការបណ្ដាញសេរីភាពអាស៊ីអាគ្នេយ៍បាទជាដំបូងតើអ្នកស្រីអាចរៀបរាប់បន្តិចបានទេថាតើអង្គការនេះមានគោលបំណងអ្វីខ្លះហើយធ្វើការលើអ្វីខ្លះដែរបាទគោលបំណងពួកខ្ញុំថ្ងៃនេះហ្នឹងគឺមក celebrate មករំជាមួយគ្នាមកញ៉ាំបាយជាមួយគ្នាមកមើលគ្នាប៉ុន្តែពួកខ្ញុំឥឡូវនេះជាអង្គការ Southeast Asian Freedom Network នេះមានកម្មវិធីមួយគឺគេហៅ campaign នឹងគេហៅថា Asia campaign ហើយ campaign របស់យើងនឹងគឺមានច្បាប់មួយដែលពួកខ្ញុំទាំងអស់គ្នាដែលលាក់មកពីជួតជួនរុកភេខ្លួននៅឆ្នាំ1985 88ហ្នឹងពួកខ្ញុំមកស្រុកនេះពីក្មេងពីកងងារហ្នឹងឥឡូវនេះមាននៅស្រុកអាមេរិកនេះមាន 5,000 នាក់ខ្មែរវៀតណាមលាវកម្ពុជាខ្មុកម៉ុងតែឥឡូវនេះគេអាចបញ្ជូនទៅស្រុកវិញពីព្រោះពួកយើងកើតនៅស្រុកខ្មែរឬក៏នៅជរុំអីចឹងណាហើយពេលពួកយើងមកនេះទៅ
ខ្លះខ្លះជាប់គុកគាត់ជាប់គុកហើយជាប់5ឆ្នាំ1ឆ្នាំ2ឆ្នាំគាត់ជាប់ហើយគាត់ធ្វើគាត់ចាញ់វិញហើយគេបញ្ជូនទៅស្រុកវិញហើយគាត់មកពីក្មេង3ខែ1ឆ្នាំអីចឹងពួកខ្ញុំមកហ្នឹងឥឡូវនេះប្រហែល4 5000នាក់នៅក្នុងសហរដ្ឋអាមេរិកនេះហើយពួកខ្ញុំគិតថាកម្មវិធីនៅខែនេះគឺបើយើងស្រឡាញ់សបាយ defense សបាយស្រឡាញ់សមាគមស្រឡាញ់ខ្មែរស្រឡាញ់វៀតណាមស្រឡាញ់ម៉ុងអីហ្នឹងយើងគួរតែវាយឲ្យជួយគ្នាដើម្បី pass bill នេះគេហៅកាស៊ីជាច្បាប់នេះហើយច្បាប់នេះបង្កើតពីពួកខ្ញុំហ្នឹងឯងដែលអ្នកតស៊ូដើម្បីឲ្យគ្រួសារយើងជួបជុំគ្នាវិញបាទអញ្ចឹងបានសេចក្តីថាប្រជាជនខ្មែរដែលរត់គេចខ្លួនមកនៅនេះហ្នឹងគឺគាត់នៅកម្ពុជាកាន់តែកម្ពុជាចា៎រស់នៅសហរដ្ឋអាមេរិកគាត់បានទទួលសញ្ជាតិទេអត់ទេហ្នឹងហើយហើយបន្តមកគាត់ស្វែងធ្វើកំហុសឲ្យមួយទៅចា៎ក៏គេត្រូវបញ្ជូនទៅប្រទេសដើមរបស់វិញហើយពួកគាត់រស់នៅនេះមួយជីវិតហើយបាទចា៎ហ្នឹងហើយអញ្ចឹងបានជាអង្គការបណ្ដាញសេរីភាពរបស់អ្នកស្រីឈោមឆាយាគឺព្យាយាមលើបើសំណាក់ស្នើច្បាប់មួយដែលភាសាអង់គ្លេសហៅថា Southeast Asian Deportation Relief Act ចា៎ហ្នឹងហើយច្បាប់សម្រួលដល់ការបញ្ជូនជនជាតិអាស៊ីអាគ្នេយ៍ត្រឡប់ទៅសក្តានុពលវិញសម្រាប់ឆ្នាំ2023អញ្ចឹងសូមរៀបរាប់បន្តិចថាច្បាប់ហ្នឹងដល់ដំណាក់កាលណាហើយតើយើងនឹងធ្វើតាក់ទងទៅខាងណាទៀតហើយមកនៅក្នុងមហោស្រពនេះដើម្បីចង់បានអ្វីបាទចាឥឡូវនេះគេ introduce by rep Judy Chu in California គាត់នឹង introduce bill ហ្នឹងគាត់នឹងឯកណកាន់កាប់ Congresswoman សមាជិកសភានៅស្រី Judy Chu ចាគាត់បានសម្ដែងច្បាប់ពីឡើងហ្នឹងហើយគាត់គឺអ្នក introduce it in the house in the senate ដល់នេះទៅឥឡូវនេះពួកខ្ញុំមកថ្ងៃនេះដើម្បីឲ្យអ្នកទាំងអស់គ្នាជួយសាយឆ្នាំក្រោយគឺ 50th anniversary of the ending we have ending of the war in Southeast Asia ហ្នឹងហើយគឺ 50th anniversary of the Khmer Rouge regime too សំខាន់ណាស់ពួកខ្ញុំចង់ឲ្យអញ្ជើញទាំងអស់គ្នាយើងទៅ DC ដើម្បី march ដើម្បីទៅនឹងជួបជុំគ្នាដើម្បីតស៊ូដើម្បី demand for the passing of this bill so in this year មួយឆ្នាំនេះពួកខ្ញុំដើរទៅ festival ឬសបាយ D fest អីចឹងគ្រូសាមកចឹងដើម្បីយើង educate យើងប្រាប់គាត់ឲ្យដឹងផងព្រោះលក្ខខណ្ឌលក្ខច្រើនណាស់គ្រូសាយើងតាមពិតអ្នកណាក៏មានគ្រូសាដែលមានគេហៅ final order ដែរហើយយើងអត់និយាយគ្នាខ្មាស់អៀនអីចឹងពីរឿងចឹងប៉ុន្តែខ្មាស់អៀនអីយើងស្រឡាញ់គ្រូសាយើងហ្នឹងការស្រឡាញ់ហ្នឹងគឺយើងអាចជុំគ្នាវិញបើយើងចង់ជួបគ្នាវិញជុំជួយសាយ bill នេះដើម្បីយើងចោះឈ្មោះទាំងអស់គ្នាហ្នឹងគេថាឲ្យគេសាយ bill ហ្នឹងដើម្បីឲ្យវា pass ទៅដើម្បីឲ្យវាអ្នកដែលគេជូនទៅហ្នឹងអាចមកវិញតាមបានដែរឲ្យដើម្បីបញ្ឈប់ផងហ្នឹងហើយដើម្បីលើកធៀបឲ្យសុភាទទួលយកច្បាប់នេះបោះឆ្នោតឲ្យប្រសិទ្ធភាពបន្តមកធៀបទៅប្តីតាមការមកទៅបានតែមានសង្ឃឹមទេបងតាត្រូវការសញ្ញាអសារពួកខ្ញុំមានតែសង្ឃឹមនឹងឯងមានអីទេត្រូវការសញ្ញាហត្ថលេខាប្រមាណដែរក្នុងថ្ងៃនេះពួកខ្ញុំចង់បាន1000បាទប៉ុន្តែនៅក្នុងមួយឆ្នាំនេះប្រហែល10000 you know ហើយពួកខ្ញុំទៅទាំងអស់គ្នាទៅសោកផ្សេងស្ទេផ្សេងផ្សេងទាំងអស់នឹងឯងពងសុំគេឲ្យសាយនឹងហើយគឺការងារសំខាន់ណាស់ពីព្រោះពួកខ្ញុំឆ្លាញ់គ្រួសារឆ្លាញ់សមាគមសង្គមយើងនៅនេះហើយបើយើងអាចដូរច្បាប់នេះបានយើងត្រូវតស៊ូមានតែប៉ុណ្្នឹងឯងចុះអាចមានតួលេខតិចតួចថាតើមានប្រជាពលរដ្ឋអាស៊ីអាគ្នេយ៍ប្រមាណអ្នកដែរដែលត្រូវបានកំពុងត្រូវបានបញ្ជូនទៅវិញបាទប្រហែល4000អ្នក14000 14000អ្នកគឺមានវៀតណាមឡាវខ្មែរយើងដែរខ្មូម៉ុងអ្នកជនភាគគេហៅអី minority and ethnic minorityបាទអញ្ចឹងចុះក្នុងចំណោមតាប្រជាជនខ្មែរមានប្រមាណអ្នកដែរបងអឺជំនួសហាប្រហែល4000 5000អ្នកដែរ4500អ្នកពេលឥឡូវនេះប្រហែល800គេបញ្ជូនទៅបាទបាទអូចា
ហើយចាំពេលផងឥឡូវយើងជិតដល់ខែនៃជនភៀសខ្លួនផងហ្នឹងហើយតើអ្នកស្រីឆោមឆយោយល់ឃើញយ៉ាងណាដែរនៅពេលដែលយើងចូលមកដល់ការរំលឹកដល់ជនភៀសខ្លួននៅក្នុងខែនេះហើយមានរឿងបញ្ជូនជនភៀសខ្លួនត្រឡប់ទៅវិញតើអ្នកស្រីយល់យ៉ាងណាដែរយករាល់តែថ្ងៃយើងគិតអញ្ចឹងថាយើងនឹងខំរត់ពីនេះទៅនោះទៅរត់ទៅនេះខំទុកគ្រួសារជាមួយគ្នាហើយអាការរំលឹកនឹងគឺការរំលឹកនឹងមានការក្រៀមក្រំដែរជាចិត្តដែរម្ដាយកូនអីមិនចង់ចង់ឲ្យឃើញកូនដែលយើងខំជួយរួតបោខាងនេះហ្នឹងណាបបាយគ្នាទៀតទេអាការរំលឹកនឹងគឺការមានការកសត់ច្រើនដែរណាប៉ុន្តែអានេះ build នេះគឺមានសង្ឃឹមខ្ញុំ we hope that this is ថាច្បាប់នេះឲ្យសង្ឃឹមឲ្យឲ្យនេះចិត្តយើងឲ្យគេហៅអីគេហៅថាlike lift your spirit and energy គេហៅអីខ្មែរយើងលើកទឹកចិត្តជួយអារម្មណ៍យើងណាហើយយើងគន់អសាយនឹងយើងអាចធ្វើប៉ុណ្្នឹងប៉ុន្តែយើងអាចធ្វើតាមច្រើនជាងនឹងទៀតអានេះស្ដាប់ទី1ណាគឺទី1ឯងហើយដូចរាល់ថ្ងៃហ្នឹងគឺរំលឹកនឹងឯងមានការសម្លាញ់មានការឈឺចាប់ដែរប៉ុន្តែយើងមានតកាតស៊ូដែរនឹងឯងជាមួយចុងក្រោយនៅក្នុងឱកាសនៃបុណ្យទេវាជនភៀសខ្លួននេះតើស្រីឆោមប្រជាយល់ឃើញយ៉ាងណាដែរតើពីសារៈសំខាន់នៃការជួបជុំគ្រួសារនៅជនភៀសខ្លួននៅនឹងបាទពួកយើងស្រឡាញ់ខ្មែរគឺយើងត្រូវតែជួយរំលឹកពី Palestine ដែរឥឡូវដែរពងតែគ្នានឹងពងស្លាប់ស្លាប់គ្នាអស់ច្រើនហើយអឺហើយការរំលឹកនោះគឺសំខាន់ណាពួកខ្ញុំជាខ្មែរដែលឃើញគេការស្លាប់ Genocide ហ្នឹងយើងមានពាក្យអីទៅថាយើងត្រូវតែមានពាក្យថា No Genocide in Palestine and so យើងពេលយើងនិយាយពីជនភៀសខ្លួនអញ្ចឹងមានឲ្យតែមានការឈឺចាប់ខាងនោះអី bombing and things like that មានការមានភៀសខ្លួនដែរចូលពួកខ្ញុំរំលឹកដែរពីកូនចៅដែលស្រីស្រីស្ត្រីម្ដាយទាំងអស់ដែលស្លាប់នៅប៉ាឡេស្តាញដែរបាទបាទជាចុងក្រោយមានអ្នកស្រីមានសារអ្វីទៅកាន់ប្រិយមិត្ត VOA ឬក៏ប្រជាជនពួកប្រជារដ្ឋខ្មែរនៅកម្ពុជាក៏ដូចជានៅនេះខ្ញុំចង់និយាយថាកុំឲ្យមានការខ្មាស់រឿងស្រឡាញ់គ្រួសាររឿងយើងចង់បាន unite គ្រួសារយើងដែលយើងការរស់នៅជាមនុស្សជាសិទ្ធិរបស់យើងដែលសិទ្ធិនៅក្នុងលោកនេះគឺគ្រួសារហ្នឹងហើយហើយខ្ញុំសូមកុំឲ្យខ្វះអៀនអីយើងនិយាយគ្នានាំគ្នានិយាយនាំគ្នាជួបបញ្ហាអីចាជួយគ្នាពីព្រោះខ្ញុំមានពូមានអ៊ំមានអ៊ំគាត់ក៏មានពូមានអ៊ំដែរដែលគេបញ្ជូនទៅហ្នឹងហើយហើយយើងតែមានគ្នាឯងសូមស្ដាប់គ្នាកុំឲ្យមើងងាយកុំឲ្យអីស្អីជួយគ្នាសាញ the petition and see you in March and see you in DC in 2025 នៅ Washington ចា that DC 2025បាទគឺពូឲ្យអង្គការរបស់អ្នកស្រីទទួលបានជោគជ័យបាទហើយបានជួយដល់ជនភៀសខ្លួនអាស៊ីអាគ្នេយ៍ទាំងអស់គ្នាជាពិសេសជនជាតិខ្មែរផងដែរបាទហ្នឹងហើយចាអូនបាទសូមអរគុណច្រើនចាអូនអរគុណច្រើនទីរដ្ឋធានី Washington សំលេងខាងរដ្ឋាភិបាលពីអូរ៉េក្រោយពីមានការបដិសេធដាក់នៅលើសัญลักษณ์ឆ្នោតឲ្យអ្នកបោះឆ្នោតសម្រេចចិត្តថាតើត្រូវផ្តល់ប្រាក់រង្វាន់ Baby Bonusចំនួន1000ដុល្លារដល់ឪពុកម្ដាយទាំងអស់ដែលទើបតែមានកូនសម្រាប់ការបោះឆ្នោតនៅក្នុងខែវិច្ឆិកាខាងមុខនេះមន្ត្រីក្រុង Baltimore បានដាក់ពាក្យប្តឹងទាមទារឲ្យបញ្ឈប់សំណើនេះទីភ្នាក់ងារសារព័ត៌មាន AP រាយការណ៍អំពីរឿងនេះពីទីក្រុង Baltimore រដ្ឋ Maryland សហរដ្ឋអាមេរិកអ្នកនាងស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅអភិបាលក្រុង Baltimore និងក្រុមប្រឹក្សាក្រុងបានដាក់ពាក្យប្តឹងទាមទារឲ្យបញ្ឈប់សំណើដែលនឹងអនុញ្ញាតឲ្យអ្នកបោះឆ្នោតសម្រាប់ចិត្តថាតើត្រូវផ្តល់ប្រាក់រង្វាន់ Baby Bonus ចំនួន1000ដុល្លារតែមួយដង
ដល់ឪពុកម្ដាយទាំងអស់ដែលទើបតែមានកូនក្នុងគោលបំណងជួយកាត់បន្ថយភាពក្រីក្ររបស់កុមារតាំងពីកំណើតពាក្យបណ្ដឹងនេះត្រូវបានដាក់កាលពីថ្ងៃទី11ខែកក្កដាកន្លងទៅនេះនេះបើយោងតាមកំណត់ត្រារបស់តុលាការតាមអ៊ីនធឺណិតការដាក់ពាក្យបណ្ដឹងនេះបានកើតមានឡើងមិនយូរប៉ុន្មានបន្ទាប់ពីក្រុមអ្នករៀបចំទទួលបានហត្ថលេខាចំនួន 10,000 ដែលជាចំនួនចាំបាច់ក្នុងការនាំយកសំណួរទៅកាន់ពួកអ្នកបោះឆ្នោតដែលជាសំណើដាក់នៅលើសន្លឹកឆ្នោតមួយសម្រាប់ការបោះឆ្នោតនៅក្នុងខែវិច្ឆិកាខាងមុខនេះថ្នាក់ដឹកនាំក្រុងបាល់ទីម័រអះអាងថាសំណើនេះគឺមិនសមស្របទៅតាមរដ្ឋធម្មនុញ្ញនិងគួរតែត្រូវបានរារាំងមិនឲ្យដាក់នៅលើសន្លឹកឆ្នោតនោះទេពីព្រោះវាអាចឲ្យអ្នកបោះឆ្នោតបញ្ចេញមតិច្រើនពេកអំពីការសម្រេចផ្នែកនីតិបញ្ញត្តិដែលអាចដកហូតអំណាចទាំងនោះប្រកបដោយប្រសិទ្ធភាពពីមន្ត្រីជាប់ឆ្នោតរបស់ពួកគេជារៀងរាល់ឆ្នាំមានទីរុះប្រមាណ 7,000 នាក់បានកើតនៅក្នុងទីក្រុង Baltimore ដូច្នេះកម្មវិធីនេះនឹងត្រូវចំណាយប្រហែល$7,000,000ក្នុងមួយឆ្នាំនេះជាចំនួនប្រមាណ 0.16% នៃថវិកាប្រតិបត្តិការប្រចាំឆ្នាំរបស់ទីក្រុងនេះនេះបញ្យងតាមក្រុមអ្នកគ្រប់គ្រងកម្មវិធីនេះនឹងមិននាំឲ្យមានការបង្ពន់ខ្ពស់ជាងមុននោះទេក៏ប៉ុន្តែវាអាស្រ័យទៅលើក្រុមប្រឹក្សាក្រុងក្នុងការបែងចែកថវិកាចាំបាច់នៅក្នុងបណ្ដឹងនោះអះអាងថាដំណើរការវិសោធនកម្មធម្មនុញ្ញគឺមានគោលដៅដោះស្រាយការផ្លាស់ប្ដូរទម្រង់និងរចនាសម្ព័ន្ធរបស់រដ្ឋាភិបាលមិនមែនជាសំណួរជាក់លាក់ផ្នែកនីតិបញ្ញត្តិឬអំពីថវិកានោះទេក៏ប៉ុន្តែអ្នកគាំទ្រការផ្ដួចផ្ដើមផ្ដល់ប្រាក់រង្វាន់នេះនិយាយថាការបណ្ដឹងជំទាស់នេះគឺជាការក្តោបអំណាចនយោបាយអង្គការ Maryland Child Alliance បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយដែលបង្ហោះនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមកាលពីពេលថ្មីៗនេះថាយើងមានទំនុកចិត្តយ៉ាងពេញទំហឹងថាតុលាការនឹងបដិសេធការវាយប្រហារទៅលើលទ្ធិប្រជាធិបតេយ្យនេះអង្គការ Maryland Child Alliance នេះត្រូវបានបង្កើតឡើងដោយគ្រូបង្រៀននៅទីក្រុង Baltimore ដែលតស៊ូមតិផ្នែកច្បាប់ដើម្បីកាត់បន្ថយភាពក្រីក្ររបស់កុមារពួកគេនិយាយថាមានតម្រូវការជាចាំបាច់ក្នុងការផ្លាស់ប្ដូរជាប្រព័ន្ធបន្ថែមទៀតនៅថ្នាក់ជាតិដើម្បីជួយលើកស្ទួយគ្រួសារនានាចេញពីភាពក្រីក្រក៏ប៉ុន្តែការផ្ដល់ជំនួយផ្នែកហិរញ្ញវត្ថុតិចតួចដល់ឪពុកម្ដាយដែលទើបតែមានកូនអាចបង្ហាញពីជំហានដំបូងដ៏សំខាន់មួយសំណើនេះយកគំរូមួយចំនួនតាមកម្មវិធីដែលបានអនុវត្តនៅក្នុងឆ្នាំនេះនៅទីក្រុង Flint រដ្ឋ Michigan ដែលស្ត្រីទទួលបានប្រាក់ $1,500អំឡុងពេលពាក់កណ្ដាលនៃការពោពោះនឹង$500ក្នុងមួយខែសម្រាប់ឆ្នាំដំបូងក្រោយពីសម្រាប់កូនរួចក្រុមមន្ត្រីបាននិយាយថាកម្មវិធីដែលបានអនុវត្តនៅក្នុងទីក្រុង Flint នោះគឺជាកម្មវិធីដែលផ្តល់ប្រាក់ជំនួយនៅពេលមានកូនដំបូងគេបង្អស់នៅក្នុងសហរដ្ឋអាមេរិកបណ្ដាប្រទេសនៅទ្វីបអឺរ៉ុបនិងអាស៊ីបានធ្វើការពិសោធន៍តាមរយៈការផ្តល់ប្រាក់ច្រើនជាងនៅសហរដ្ឋអាមេរិកក៏ប៉ុន្តែកម្មវិធីទាំងនោះមានគោលបំណងលើកទឹកចិត្តមនុស្សឲ្យមានកូនកាន់តែច្រើនគឺមិនមែនដើម្បីដោះស្រាយបញ្ហាភាពក្រីក្ររបស់កុមារនោះទេរដ្ឋបាលរបស់អភិបាលក្រុង Baltimore លោក Brendan Scott ដែលកាលពីឆ្នាំ2022បានចាប់ផ្ដើមកម្មវិធីសាកល្បងផ្ដល់ប្រាក់ចំណូលជាទៀងទាត់ដោយផ្ដោតទៅលើឪពុកម្ដាយដែលចិញ្ចឹមកូនតែម្នាក់ឯងនោះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាលោកគាំទ្រដល់គោលបំណងនៃការធ្វើវិសោធនកម្មដែលបានស្នើឡើងបើទោះបីជាលោកមិនចង់ឲ្យដាក់សំណើនោះនៅលើសន្លឹកឆ្នោតក៏ដោយពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណា VOAប្រិយមិត្ត VOA ជាទីមេត្រី VOA ខេមរៈភាសាទើបបានបង្កើតទំព័ររបស់ខ្លួននៅលើបណ្ដាញសង្គម Telegram ដែលនាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងថ្មីៗបំផុតអំពីប្រទេសកម្ពុជាអំពីសហរដ្ឋអាមេរិក
និងព័ត៌មានអន្តរជាតិនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន t.me/voa ខ្មែររួចចុចពាក្យ join សូមអរគុណគណៈកម្មាធិការសភាជាច្រើនបានប្រកាសការស៊ើបអង្កេតដើម្បីចង់ដឹងថាតើហេតុដូចម្តេចបានជាមនុស្សម្នាក់ដែលអាចជាឃាតករអាចបាញ់តម្រង់លើលោកអតីតប្រធានាធិបតី Trump បានបែបនេះលោក Rob Gaver នៃ VOA រាយការណ៍អំពីរឿងនេះលោកពូចរិស័យជួនសេចក្តីប្រាយសម្រួលដូចតទៅគណៈដែលប្រទេសអាមេរិកគិតអំពីការប៉ុនប៉ងធ្វើឃាតមិនបានសម្រេចលើរូបអតីតប្រធានាធិបតី Donald Trump នៅរដ្ឋ Pennsylvania កាលពីថ្ងៃសៅរ៍កងការពារសន្តិសុខប្រធានាធិបតីបានថឹកនៅក្រោមការពិនិត្យពិច័យយ៉ាងខ្លាំងចំពោះការអនុញ្ញាតឲ្យមនុស្សម្នាក់តែអាចខ្លាយជាឃាតករកាន់កំភ្លើងវែងមួយដើមនៅចម្ងាយប្រហែល137ម៉ែត្រពីកន្លែងលោក Trump ថ្លែងការសមាជិករដ្ឋបាលលោក Biden និងសមាជិកសភាជាន់ខ្ពស់បាននិយាយថាពួកគេនឹងទាមទារចម្លើយពីទីភ្នាក់ងារកងការពារសន្តិសុខប្រធានាធិបតីដែលមានការទទួលខុសត្រូវចម្បងលើការការពារសន្តិសុខប្រធានាធិបតីអតីតប្រធានាធិបតីក្រុមគ្រួសាររបស់ពួកគេនិងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកក្រសួងសន្តិសុខមាតុភូមិគ្រប់គ្រងកងការពារសន្តិសុខប្រធានាធិបតីកាលពីថ្ងៃច័ន្ទរដ្ឋមន្ត្រីក្រសួងនេះគឺលោក Alejandro Mayorkas បានហៅការវាយប្រហារនោះថាជាបរាជ័យមួយរបស់ទីភ្នាក់ងារនេះសមាជិកសភាជាពិសេសសមាជិកគណៈបក្សសាធារណរដ្ឋរបស់លោក Trump នៅក្នុងរដ្ឋសភាដែលប្រាជ្ញាថានឹងរកចម្លើយពីទីភ្នាក់ងារការពារសន្តិសុខប្រធានាធិបតីកំពុងរៀបចំសវនាការហើយទាមទារឲ្យទីភ្នាក់ងារនេះផ្ដល់ព័ត៌មានលោក James Comer ប្រធានគណៈកម្មាធិការសភាទទួលបន្ទុកលើការត្រួតពិនិត្យនិងការទទួលខុសត្រូវបានសរសេរលើបណ្ដាញសង្គម X ថាពលរដ្ឋអាមេរិកមានសំណួរជាច្រើនបន្ទាប់ពីការប៉ុនប៉ងធ្វើឃាតលោកប្រធានាធិបតី Trump នៅរដ្ឋ Pennsylvania លោកបានថ្លែងថាគណៈកម្មាធិការរបស់លោកកំពុងព្យាយាមស្វែងរកចម្លើយមុនការវាយប្រហារបន្តិចលោក Trump កំពុងតែនិយាយនៅក្នុងយុទ្ធនាការរកសម្លេងឆ្នោតមួយនៅលើឆាកនៅកណ្ដាលវាលមួយក្នុងទីក្រុង Butler រដ្ឋ Pennsylvania ការប្រមូលផ្ដុំគ្នានេះបានធ្វើឡើងនៅក្នុងបរិវេណមួយដែលមានការរក្សាសន្តិសុខប៉ុន្តែនៅខាងក្រៅបរិវេណនោះមានអាគារមួយខ្នងដែលមានកម្ពស់មួយជាន់ដែលមើលទៅឃើញកន្លែងលោក Trump ថ្លែងការយ៉ាងច្បាស់សេចក្តីរាយការណ៍របស់អ្នកឃើញផ្ទាល់ភ្នែកនិងវីដេអូពីកន្លែងកើតហេតុបង្ហាញថាប្រមាណនាទីក្រោយលោក Trump បានចាប់ផ្ដើមថ្លែងបុរសអាយុ20ឆ្នាំឈ្មោះ Thomas Matthew Crooks បានវាឡើងដំបូលជាមួយកាំភ្លើងដងវែងប្រភេទ AR-15 មួយដើមបុរសឈ្មោះ Crooks នោះក៏បានរៀបចំកន្លែងបាញ់ចម្ងាយប្រហែល137ម៉ែត្រពីកន្លែងលោក Trump ចូលនិយាយចម្ងាយបាញ់ឲ្យមានប្រសិទ្ធភាពសម្រាប់កាំភ្លើងដងវែងដែលមានរាប់លានដើមនៅក្នុងដៃរបស់ពលរដ្ឋអាមេរិកនោះគឺបានឆ្ងាយជាង457ម៉ែត្រអ្នកមើលឃើញបានប្រមានមន្ត្រីប៉ូលីសអំពីវត្តមានរបស់បុរសឈ្មោះ Crooks នៅលើអាគារអស់ពេលជិត2នាទីមុនការវាយប្រហារក៏ប៉ុន្តែទោះជាមានវត្តមានរបស់ក្រុមអ្នកបាញ់ស៊ីបនៅកន្លែងនោះក៏ដោយក៏បុរសឈ្មោះ Crooks នោះនៅតែអាចបាញ់កំភ្លើងបានប្រមាណគ្រាប់ធ្វើឲ្យលោកអតីតប្រធានាធិបតីរបួសត្រជាកស្ដាំនិងបានសម្លាប់អ្នកចូលរួមម្នាក់និងធ្វើឲ្យមនុស្ស2នាក់ទៀតរងរបួសធ្ងន់មុននឹងគាត់បានស្លាប់ដោយគ្រាប់កំភ្លើង
របស់អ្នកបាញ់ស៊ីបម្នាក់នៃកងការពារសន្តិសុខប្រធានាធិបតីការវាយប្រហារនេះជាលើកទី1ហើយដែលនាំឲ្យប្រធានាធិបតីបច្ចុប្បន្នឬអតីតប្រធានាធិបតីសហរដ្ឋអាមេរិករងរបួសដោយមនុស្សម្នាក់ដែលសឹងតែខ្លាចជាឃាតករចាប់តាំងពីលោក Ronald Reagan ត្រូវបាន John Hinckley Jr. បាញ់កាលពីឆ្នាំ1981តែលោក Reagan នៅរស់រានមានជីវិតនៅក្នុងការបង្ហាញខ្លួនកាលពីថ្ងៃអាទិត្យនៅក្នុងស្ថានីយ៍ទូរទស្សន៍ NBC ប្រធានរដ្ឋសភាលោក Mike Johnson បានបដិញ្ញាថាសមាជិកសភានឹងទាមទាររកព័ត៌មានអំពីការរៀបចំសន្តិសុខដែលបានអនុញ្ញាតឲ្យការវាយប្រហារបានកើតឡើងលោក Johnson បានថ្លែងថារដ្ឋសភានឹងធ្វើការស៊ើបអង្កេតយ៉ាងពេញលេញមួយអំពីសោកនាដកម្មនេះដើម្បីសម្រេចថាតើចន្លោះប្រហោងនៅក្នុងការការពារសន្តិសុខស្ថិតនៅកន្លែងណាខ្លះហើយថាតើមានអ្វីផ្សេងទៀតដែលពលរដ្ឋអាមេរិកត្រូវដឹងឬគួរដឹងនោះលោក Comer បានប្រាប់ស្ថានីយ៍ទូរទស្សន៍ Fox News កាលពីថ្ងៃច័ន្ទថាលោកបានកំណត់យកថ្ងៃទី22ខែកក្កដាជាថ្ងៃធ្វើសវនកម្មដែលលោករំពឹងថានាយកនៃកងការពារសន្តិសុខប្រធានាធិបតីអ្នកស្រី Kimberly A. Chiddle នឹងចូលមកផ្ដល់សក្ខីកម្មលោកបានថ្លែងថាពីឥឡូវដល់ថ្ងៃសវនកម្មលោករំពឹងថាអ្នកស្រី Chiddle នឹងប្រមូលបានព័ត៌មានសំខាន់ៗជុំវិញការវាយប្រហារនោះបាទតាមសេចក្តីរាយការណ៍ព័ត៌មានគណៈកម្មាធិការទទួលបន្ទុកកិច្ចការសន្តិសុខមាតុភូមិលោក Mark Green បាននិយាយជាមួយអ្នកស្រី Chiddle កាលពីថ្ងៃអាទិត្យហើយបានទាមទារឲ្យអ្នកស្រីផ្ដល់ជូនគណៈកម្មាធិការរបស់លោកនៅឯកសារជាច្រើនដែលជាប់ទាក់ទងនឹងឧបទ្ទវហេតុនោះលោក Green ក៏បានផ្ញើលិខិតមួយច្បាប់ជូនលោករដ្ឋមន្ត្រី Mayorkas ដែលថាការឆ្លោះឆ្លោយផ្នែកសន្តិសុខយ៉ាងធ្ងន់ធ្ងរនេះនឹងការកើតឡើងដល់គួរព្រឺក្បាលក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសជាតិมันអាចមើលរំលងបានទេរឿងនេះនាំឲ្យមានការព្រួយបារម្ភយ៉ាងធ្ងន់ធ្ងរអំពីថាតើហេតុដូចម្តេចបានជាអ្នកបាញ់កំភ្លើងម្នាក់អាចឡើងដំបូលអាគារមួយដែលនៅក្បែរហើយដែលអាចមើលឃើញកន្លែងលោកប្រធានាធិបតីត្រាំកំពុងនិយាយយ៉ាងច្បាស់នោះការស៊ើបអង្កេតទី3ត្រូវគេរំពឹងថានឹងធ្វើឡើងដោយគណៈកម្មាធិការស៊ើបការសម្ងាត់របស់រដ្ឋសភាកាលពីថ្ងៃអាទិត្យប្រធានគណៈកម្មាធិការលោក Mike Turner បានបង្ហាញខ្លួននៅលើកញ្ចក់ទូរទស្សន៍ CNN ហើយបានសរសើរការតាំងចិត្តរបស់មន្ត្រីកងការពារសន្តិសុខប្រធានាធិបតីដែលបានយកខ្លួនប្រាណរបស់ពួកគេទៅហ៊ុំព័ទ្ធលោក Trump ហើយបាននាំលោកចុះចេញពីវេទិកាកាលពីថ្ងៃសៅរ៍ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏លោកបានថ្លែងថាក្រោយព្រឹត្តិការណ៍បាញ់នោះមានសំណួរជាច្រើនដែលតម្រូវឲ្យមានចម្លើយលោក Turner បានថ្លែងថាការដែលយើងឮថាមានមនុស្សដែលដឹងថាមានបរិសម្នាក់នៅលើដំបូលជាមួយកំភ្លើងមួយដើមហើយព្យាយាមប្រាប់ប៉ូលីសនៅពេលដែលលោកប្រធានាធិបតីកំពុងនិយាយនៅលើវេទិកានោះជាមូលហេតុសំខាន់មួយដែលនាំឲ្យមានការព្រួយបារម្ភហើយខ្ញុំគិតថាវាធ្វើឲ្យមនុស្សគ្រប់គ្នាងឿងឆ្ងល់ណាស់ពីព្រោះយើងជឿថាប្រធានាធិបតីយើងអតីតប្រធានាធិបតីរបស់យើងបេក្ខជនប្រធានាធិបតីរបស់យើងទទួលបានការការពារកម្រិតខ្ពស់បំផុតហើយគ្រាន់តែប៉ុណ្្នឹងក៏ហាក់ដូចជាធ្វើមិនបានដែរចំណែកខាងព្រឹទ្ធសភាវិញដែលគណៈបកប្រជាធិបតេយ្យមានសំឡេងភាគច្រើននោះសមាជិកព្រឹទ្ធសភាក៏កំពុងតែចាត់វិធានការដើម្បីពិនិត្យការព្យាយាមធ្វើឃាតនោះដែរគណៈកម្មាធិការទទួលបន្ទុកសន្តិសុខមាតុភូមិនិងកិច្ចការរដ្ឋាភិបាលរបស់ព្រឹទ្ធសភាបានប្រកាសកាលពីថ្ងៃច័ន្ទថាខ្លួននឹងធ្វើការស៊ើបអង្កេតមួយលោកប្រធានគណៈកម្មាធិការ Gary Peters
និងសមាជិកគណៈកម្មាធិការលោក Rand Paul បានផ្ញើលិខិតរួមគ្នាមួយច្បាប់ទៅកាន់ក្រមមន្ត្រីរដ្ឋបាលស្នើសុំឲ្យពួកគេបង្ហាញខ្លួនក្នុងសវនាការនៅថ្ងៃច័ន្ទនេះដែរសមាជិកគណៈបកសាធារណរដ្ឋនៅក្នុងគណៈកម្មាធិការប្រសិទ្ធភាពទទួលបន្ទុកកិច្ចការយុតិធម៌បានស្នើជាបន្ទាន់ភ្លាមភ្លាមឲ្យប្រធានគណៈកម្មាធិការខាងគណៈបកប្រជាធិបតេយ្យលោក Dick Durbin រៀបចំធ្វើសវនាការមួយពួកគេបានសរសេរក្នុងលិខិតមួយច្បាប់ទៅកាន់លោក Durbin ថាមានរឿងច្រើនណាស់ដែលយើងមិនដឹងអំពីការព្យាយាមធ្វើឃាតនេះប៉ុន្តែរឿងដែលកើតឡើងនាំឲ្យមានសំណួរនិងការព្រួយបារម្ភយ៉ាងខ្លាំងពួកគេបានសរសេរថាយើងដឹងគុណចំពោះសេចក្តីក្លាហាននិងការមិនគិតអំពីជីវិតរបស់ខ្លួននៃភ្នាក់ងារការពារសន្តិសុខប្រធានាធិបតីនិងមន្ត្រីពង្រឹងច្បាប់ឯទៀតនៅកន្លែងកើតហេតុប៉ុន្តែយើងចាំបាច់ត្រូវតែជីកឬជីកគល់ថាហេតុអ្វីបានជាបរិសុទ្ធនោះអាចឡើងដំបូលអាគារនៅក្បែរនោះជាមួយកំភ្លើងវែងមួយហើយមើលឃើញលោកប្រធានាធិបតីយ៉ាងច្បាស់គណៈកម្មាធិការប្រសិទ្ធភាពទទួលបន្ទុកកិច្ចការយុតិធម៌មានភារកិច្ចមួយដើម្បីអនុវត្តការត្រួតពិនិត្យលើកងការពារសន្តិសុខប្រធានាធិបតីលើក្រសួងសន្តិសុខមាតុភូមិនិងលើទីភ្នាក់ងារស៊ើបអង្កេតសហព័ន្ធ FBI ដើម្បីបំភ្លឺរឿងដ៏ធ្ងន់ធ្ងរនេះគណៈដែលមន្ត្រីជាន់ខ្ពស់ខាងគណៈបក្សសាធារណរដ្ឋជាច្រើននៅសភាបានឆ្លើយតបចំពោះការវាយប្រហារដោយធ្វើសេចក្តីថ្លែងការណ៍យ៉ាងស្ងប់ស្ងាត់និងការហៅទូរស័ព្ទដើម្បីអនុញ្ញាតឲ្យក្រុមមន្ត្រីបន្តប្រមូលព័ត៌មានអ្នកឯទៀតបានប្រញាប់ប្រញាល់ដើម្បីធ្វើការស្ដីបន្ទោសមនុស្សមួយចំនួនបានប្រើសម្ដីវាយប្រហារគណៈបកប្រជាធិបតេយ្យដោយនិយាយថាពាក្យសម្ដីដែលថាអាណត្តិទី2របស់លោកឆ្រាំជាការគំរាមកំហែងដល់លទ្ធិប្រជាធិបតេយ្យរបស់អាមេរិកបាននាំឲ្យមានលទ្ធភាពសម្រាប់អំពើហិង្សាសមាជិកប្រសិទ្ធិរដ្ឋអូហាយូលោក JD Vance ដែលលោកឆ្រាំបានជ្រើសរើសជាបេក្ខជនអនុប្រធានាធិបតីរបស់លោកកាលពីថ្ងៃច័ន្ទនោះបានសរសេរនៅលើបណ្ដាញសង្គម X ភ្ជាប់ការបាញ់នោះទៅលោកប្រធានាធិបតី Joe Biden ដោយផ្ទាល់លោកបានសរសេរថាការសន្និដ្ឋានជាគោលនៃយុទ្ធនាការរបស់លោក Biden គឺថាលោកប្រធានាធិបតី Donald Trump ជាមនុស្សផ្ដាច់ការម្នាក់ដែលចាំបាច់ត្រូវតែបញ្ឈប់ឲ្យបានសម្ដីបែបនេះបាននាំឲ្យមានការប៉ុនប៉ងធ្វើឃាតលោកប្រធានាធិបតី Trump លោក Vance មិនបានផ្ដល់ភស្តុតាងអ្វីហើយក្រុមមន្ត្រីពង្រឹងច្បាប់ដែលស៊ើបអង្កេតការវាយប្រហារនេះមកទល់នឹងពេលនេះមិនទាន់រកឃើញមូលហេតុដែលជំរុញឲ្យខ្មាន់កំភ្លើងដែលចោះឈ្មោះជាសមាជិកនៃគណៈបក្សសាធារណរដ្ឋនោះព្យាយាមសម្លាប់បេក្ខជនប្រធានាធិបតីរបស់គណៈបក្សសាធារណរដ្ឋនៅឡើយលោក Vance មិនមែនជាសមាជិកគណៈបក្សសាធារណរដ្ឋតែម្នាក់គត់ដែលស្ដីបន្ទោសលោក Biden នោះទេសមាជិករដ្ឋសភា Mike Collins នៃរដ្ឋ Georgia ក៏បានសរសេរលើបណ្ដាញសង្គម X ដែលថាលោក Joe Biden បានបញ្ជាខ្មាន់កំភ្លើងក្រោយការបាញ់នោះលោក Biden បានប្រកាសថាលោកនឹងប្រកាសឲ្យមានការពិនិត្យសើរើមើលឯករាជ្យមួយឬការចាត់ចែងរបស់កងការពារសន្តិសុខប្រធានាធិបតីនៅក្នុងយុទ្ធនាការរកសម្លេងឆ្នោតនោះដែលលោក Mayorkas បានស្នើដែរនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយកាលពីថ្ងៃច័ន្ទអ្នកស្រី Chittle បាននិយាយថាទីភ្នាក់ងាររបស់អ្នកស្រីនឹងសហការជាមួយការស៊ើបអង្កេតទាំងអស់សេចក្តីថ្លែងការណ៍នោះបាននិយាយថាយើងយល់អំពីសារៈសំខាន់នៃការពិនិត្យសើរើមើលឯករាជ្យដែលប្រកាសដោយលោកប្រធានាធិបតី Biden កាលពីម្សិលមិញហើយយើងនឹងសហការយ៉ាងពេញលេញយើងក៏នឹងធ្វើការជាមួយបណ្ដាគណៈកម្មាធិការសភាទាំងឡាយផងដែរពីរដ្ឋធានី Washington ខ្ញុំពុយលីសី VOA
ួស្តីអលូណេតនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍នឹងថ្មីៗពី VOA តាមបណ្ដាញសង្គម X VOA នៅមកជូនលោកអ្នកនាងនៅព័ត៌មានសំខាន់ៗជា video video ឯកសារ video ខ្លីៗកម្រងរូបភាព graphic ពន្យល់បទសម្ភាសន៍និងកិច្ចពិភាក្សាអំពីព្រឹត្តិការណ៍សំខាន់ៗដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងប្រទេសផ្សេងៗក្នុងពិភពលោកសូមអលូណេតនាងចូលទៅកាន់អាសយដ្ឋាន x.com/voakmai រួចចុចពាក្យ follow សូមអរគុណកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915 និង 1575 kHz សំឡេងអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.